ការធានាអាយុជីវិតនិងរੂកាយនៃជាបញ្ហាដ៏មានសារៈសំខាន់បំផុតអ្នកដែលបានប្រែខ្លួនចេញពីខ្មែរក្រហមមិនត្រូវទទួលបាននៅការចាប់ចោះឬក៏ការធ្វើទុកបុកម្នេញរហូតដល់ការសម្លាប់នោះទេដាច់ខាតរឿងនេះគឺជារឿងដែលត្រូវធ្វើដោយប្រុងប្រយ័ត្នបំផុត ធានាថាអាយុជីវិតរបស់គេនិងរੂកាយរបស់គេមិនត្រូវបានទទួលការប៉ះពាល់គ្មាននរណាចោះជុលជាមួយយើងយល់ព្រមមកនៅជាមួយយើងនៅពេលដែលគេចាក់ចែងពីជួរមកខាងទៀតហើយត្រូវបានសម្លាប់ឬត្រូវចាប់ដាក់គុកនោះទេចំណុចនេះជាបទពិសោធន៍ធំណាស់ដែលអស់លោកចំណងក្រោយត្រូវបន្តចងចាំ